សម្ពុទ្ធ ព្រះអង្គលោកថាកុំឲ្យយកអារម្មណ៍ទៅដាក់ជាមួយនឹងទុក្ខវេទនាដែលវាកើត។ ហើយអ្វីដែលយើងមិនអាចយកអារម្មណ៍ទៅដាក់ជាមួយទុក្ខវេទនាដែលកើត គឺយើងទទួលព្រមយកអាហ្នឹង។ ទទួលព្រមមិនទទួលព្រមថា អើអាដល់ពេលដល់វេលាចាស់ តែចាស់ឈឺ អាណាក៏ឈឺហ្នឹង កុំគិតច្រើនណាហ្នឹង តែចាស់ឈឺហ្នឹង ខ្ញុំក៏ឈឺ តាណាក៏ឈឺ យាយណាក៏ឈឺ ឲ្យតែចាស់ត្រូវតែឈឺទាំងអស់ហ្នឹង ដូចគ្នា គេក៏ដូចខ្ញុំ ខ្ញុំក៏ដូចគេ មិនឈឺតែយើងឯណា ព្រោះព្រះសម្ដែងថា សន្តិហោរីរូបរាងកាយ ពោតិស្អុយរោគកណិតធាំង ជាសម្បុកនៃរោគ បឋង្គុណាំង ជារបស់ពុកផុយ។ ចឹងមានន័យថា រោគកណិតធាំងជាសម្បុកនៃរោគ រូបយើងហ្នឹងណា ព្រះលោកថាជាសម្បុកនៃរោគ ហើយមែន ម្នាក់ម្នាក់រាល់ថ្ងៃយើងជួបគ្នា មែនដែរ សួរអីសួរតែរឿងឈឺហ្នឹង មែនទេយាយ? ដោយសារអី? ដោយសាររូបយើងហ្នឹងវាផ្ទុកទៅដោយជំងឺ ឈឺនេះឈឺនោះគ្រប់គ្នា។ ចឹងមកត្រូវគិតចឹង អើអញតែចាស់វាឈឺហើយ នឹងកុំយកអារម្មណ៍ទៅដាក់ជាមួយអាឈឺនឹងច្រើនពេក គេក៏ឈឺ យើងក៏ឈឺ ឈឺដូចគ្នា មិនអាណាអត់ឈឺនឹង។ សំបីតែក្មេងខ្លះមិនបានបញ្ជន់វែងដូចម៉ាផង ម៉ាម៉ានហើយ 76 ហើយ អ្នកខ្លះទៅមួយសែជាងអី ពីចូលពេទ្យវះកាត់ហើយចង់ 20 30 ធ្នេហើយនឹង អញ្ចឹងឈឺនឹងឈឺដូចគ្នា អ្នកខ្លះមិនបានបញ្ជន់វែងនឹងសុខភាពបាននៅរឹងមាំដូចម៉ាផង ម៉ាត្រូវគិតចឹង ដល់អញ្ចឹងទៅអារម្មណ៍របស់យើងនោះវាធ្វើឲ្យណាធូរស្រាលទៅ អាជំងឺហ្នឹងក៏យើងអត់យកអារម្មណ៍ទៅដាក់ជាមួយអាជំងឺហ្នឹងទៀត វាធ្វើឲ្យចេះតែអារម្មណ៍ហ្នឹងស្រឡះទៅស្រឡះទៅ យើងសម្រានលក់ស្រួល យើងហូបបាន សុខភាពយើងល្អប្រសើរមកវិញហ្នឹង អាហ្នឹងចឹងហើយ។ មកត្រូវគិតយកសរណៈជាទីពឹង កុំយកអ្វីដតីជាទីពឹង។ ម៉ោងនេះខណៈនេះគ្មានអ្នកណាជាទីពឹងសម្រាប់យើងទេ ហើយក៏គ្មានខ្សែចកេះបាយសីអូមអាមស្រោចទឹកចាក់ទឹកឯណាជួយយើងបានដែរ។ បើថាមិនស្រួលទៅពេទ្យ បងកុំមិនស្រួល កុំនាំគ្នាទៅរកខ្សែចកេះ កុំនាំគ្នាទៅស្រោចទឹក បងនឹងម៉ានិយាយនឹងមិនមែនមានន័យថាប្រសងស្រោចទឹកនឹងជាការឥតផលទេ នឹងប្របីណាស់ ព្រះបរិត្តនឹងប្រែមកតែរារាំង ប៉ុន្តែវាជួយយើងបានមួយផ្នែក។ មកឧទាហរណ៍ ញោមឲ្យតែឃើញលោកសត្វតបកែទាំងអស់ បងឧបមាដូចយើងឃើញពេទ្យពាក់អាវពេទ្យ យើងថាឲ្យតែពេទ្យបកែទាំងអស់ ប៉ិនពេទ្យវាមានជំនាញណាញោម បងតត្រូវទៅឲ្យត្រូវពេទ្យបានវិជា។ ឧបមាតែពេទ្យពាក់អាវពេទ្យ ប៉ិនពេទ្យហ្នឹងពេទ្យមើលជំងឺទៅសៃ ជំងឺសើស្បែក ហើយដល់ឯងឈឺកាពះទៅពេទ្យជំងឺសើស្បែក ក៏ឃើញអាវពាក់អាវពេទ្យ ឯងទៅពេទ្យ អត់ឃើញពាក់អាវពេទ្យ ដឹងឲ្យចូលទៅយកថ្នាំ ឯអាពេទ្យហ្នឹងវាជាផ្សំឲ្យវាពេទ្យសើស្បែក ហើយយើងឈឺកាពះពោះវៀន ហើយទៅដាក់មិនជាពេទ្យដែរ បើពេទ្យវាខុសរឿង បាទ។ ដូចយើងទៅរកលោករកឲ្យត្រូវរឿងនឹង បើយើងទៅរលោក យើងឈឺហើយយើងទៅរលោកឲ្យស្រោចទឹកឲ្យជាជំងឺ អាហ្នឹងស្មើនឹងយើងឈឺកាពះទៅរពេទ្យសើស្បែកហើយ។ ប៉ិនបើយើងឈឺផ្លូវចិត្ត ពិបាកចិត្ត ដូចតែប្តីស្លាប់ ប្រពន្ធស្លាប់ កូនស្លាប់ ឬក៏មានបញ្ហាទុក្ខវេទនាកើតឡើងដោយបញ្ហាអីមួយ ទៅថ្វាយអង្គមលោកដេចគុណសុំធរអប់រំផ្លូវចិត្តតិចមក អឺអាហ្នឹងត្រូវរឿង បាទ នឹងលោកឲ្យធរអប់រំផ្លូវចិត្តយើង។ ប៉ិនបើថាដេចគុណឲ្យខ្ញុំកណាសុំទៅត្រូវកតុយលេខមួយលេខមក ដេចគុណជួយធ្វើម៉េចប្រាប់កតុយលេខមួយលេខមក អាហ្នឹងខុសរឿង។ អដេចគុណហើយណនឹងទៅស្រោចទឹកឲ្យខ្ញុំកណាជាជំងឺមក ហើយទៅស្រោចមិនជា បើលោកខ្លួនឯងពេលឈឺដេកពេទ្យដែរហ្នឹង បាទ ហ្នឹង បើស្រោចជាលោកស្រោចខ្លួនលោកហ្នឹង មិនចឹង បាទ។ ប៉ិនយើងវាទៅរច្រើន ទៅរវាខុសគោលដៅ មិនមែនមានន័យថាឲ្យតែពាក់អាវពេទ្យ ពេទ្យសត្វចូលទៅត្រូវទាំងអស់ទេ មិនមែនមានន័យថាឲ្យប្រសងក៏ឃើញប្រសងដឹងថាបកែគ្រប់តែរឿងទេ វាតឲ្យយើងប្រើឲ្យត្រូវរឿង ប្រើឲ្យត្រូវមុខនឹងមកត្រឡប់មកវិញ យើងអត់ដើម្បីតាំងចិត្តស្ដាប់នៅព្រះធម៌ ជាធម៌អាចឲ្យនៅសួគ៌នៅព្រះនិព្វាន ជាធម៌របស់ព្រះអនាវរណញ្ញាណ ជាស្ដេចនៃអ្នកប្រាជ្ញ ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យកពធនេះទៅប្រោសពុទ្ធមេដាផង ប្រុសពុទ្ធបិតាផង ប្រុសអគ្គសាវកផង ប្រុសបរិស័ទផង អ្នកដែលកំពុងតែមានទុក្ខនឹងនៅក្នុងសរីរៈរាងកាយ ក៏ធ្វើឲ្យចិត្តនឹងរសាយទៅនៅសេចក្តីទុក្ខទាំងឡាយនោះ អាស្រ័យដោយសារបានស្ដាប់នៅព្រះសទ្ធំ អាស្រ័យដោយសារបានយល់នៅព្រះធម៌ ធ្វើឲ្យចិត្តយើងដល់នៅសេចក្តីសុខស្ងប់ចឹងណ។ ថ្ងៃនេះយើងស្ដាប់ទៅនៅសតិប្បដ្ឋានសូត្រ ជាធម៌ដែលយើងគួររលឹករឿយរឿយចំពោះខ្លួនយើង ដើម្បីឲ្យចិត្តយើងស្ងប់សុខនឹងទាំងអស់គ្នា រយៈពេលប្រហែលជា 15 ឬ 20 មីនិតមិនវែងទេ ដោយសារយោងតាមពេលវេលាកលៈទេសៈ មកក៏មិនអាចអង្គុយបានយូរនឹងចឹង។ សូមតាំងចិត្តទាំងអស់គ្នាណាញោម សូមអនុមោទនា។ អ្នកមត្ថុរតនតយសៈ ទូលព្រះបង្គំខ្ញុំប្រកាសណាម្ចាស់ សូមលើកកំបងផ្គងអញ្ជលីគោរពនិងនមស្ការចំពោះ ព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិអ្នកដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពកាលសូមនមស្ការក្រោបថ្វាយបង្គំកណាគុណចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដែលតែងតែតាមដានស្ដាប់នៅព្រះសទ្ធំរបស់ខ្ញុំកណាអាត្មានិងដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះម៉ាកងអាដាមលោកជំទាវញាតិញោមពុទ្ធបរិស័ទសាធុស័ព្ទប្រុសស្រីទាំងអស់ដែលបានអារាធនានិងនិមន្តអាត្មាមកប្រទានអាវាតនិងជាកិច្ចណាចម្រើនទៅនៅបុណ្យកុសលនិងជូនចំពោះបុព្វការីជននៃលោកអ្នកមានគុណរបស់យើងផងនិងជាចំណែកនៃបុណ្យកុសលសម្រាប់ខ្លួនយើងផងបាទព្រោះណមនុស្សយើងម្នាក់ម្នាក់រស់នៅគឺអាស្រ័យដោយសារបុណ្យទើបយើងដល់ព្រមនៅសេចក្តីសុខបើយើងខ្វះបុណ្យគឺយើងអត់ដល់នៅសេចក្តីសុខកើតទេញោមមើលឃើញនឹងភ្នែកបុណ្យហើយនឹងបាបដូចយើងមិនចាំបាច់ទៅមើលជាតិមុខជាតិក្រោយទេបាទហ្នឹងហើយមកដាក់ដៃមិនក៏បានឲ្យតែស្រួលបាទអត់អីទេមិនបាច់សាពះក៏បានដែរធ្វើម៉េចឲ្យតែស្រួលអរិយាបថទាំង4ហ្នឹងគឺដាក់យ៉ាងម៉េចក៏បាននឹងចង់អង្គុយក៏បានអង្គុយស្ដាប់ក៏បានសម្រានស្ដាប់ក៏បាននឹងណលោកយាយលោកតាខ្លះអត់ហ៊ានស្ដាប់ធម៌វត្ថុតាមវត្ថុអាត្មាហ្នឹងគាត់ថាឲ្យតែដល់ម៉ោងវត្ថុគាត់ត្រូវងើបអង្គុយបាទហ្នឹងហើយឈឺក៏អង្គុយងើបអង្គុយដែរអាត្មាថាមិនអីទេកាលព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅព្រះអង្គទៅប្រោះបៃតាព្រះអង្គដែលប្រឈួនធ្ងន់បៃតាផ្ទុំនៅលើគ្រែហើយព្រះសម្មាសម្ពុទ្ធព្រះអង្គឈរនៅក្បែរបស័យស័ករបស់បៃតានឹងហើយសំដែងធម៌ខ្សឹបដាក់បៃតានឹងឲ្យបៃតានឹងទទួលយកនៅធម៌ហើយបៃតាងើបមិនរួចទេនៅផ្ទុំនៅលើណាទីសយនានឹងមិនងើបរួចទេព្រោះអញ្ចឹងចង់សម្រានស្ដាប់ក៏បានអង្គុយស្ដាប់ក៏បានដើរស្ដាប់ក៏បានឈរស្ដាប់ក៏បានអិរិយាបថណាមួយឲ្យត្រូវនឹងណាខ្លួនយើងនឹងមានន័យថាបើខ្លួនយើងអង្គុយអត់បានយើងឈរបើយើងឈរមិនបានយើងអង្គុយបើយើងអង្គុយមិនបានយើងសម្រានប៉ុន្តែឲ្យមានជំងឺនឹងដែលយើងមានអាការៈនោះវាផ្ទុយពីអ្វីដែលយើងអត់អាចធ្វើបានប៉ិនបើយើងអត់ឈឺយើងថាលោកនឹងក្មេងណាខ្ជិលចាពះអញចង់សដោកជើងអញចង់ធាក់ដាក់ក៏បានឲ្យតែមានសេចក្តីប្រមាថចឹងទោសប៉ុន្តែបើយើងមានអាការៈមិនស្រួលចង់អរិយាបថបែបណាក៏បានអត់តោះទេបើខ្មែរយើងមានទម្លាប់មួយទៀតណជំនឿតគ្នាមកថាអ្នកដេកស្ដាប់ធម៌នោះស្លាប់ទៅកើតជាអីនឹងកើតជាពោះថ្លាន់ជាអីនោះបងហ្នឹងណាមិនទេគឺសេចក្តីគោរពនៅក្នុងចិត្តយើងញោមបងកាលណាយើងមានចិត្តល្អបរិសុទ្ធចំពោះអ្នកណាមួយឥឡូវថាមានសេចក្តីល្អបរិសុទ្ធចំពោះម្ដាយចំពោះឪពុកដោយសេចក្តីត្រង់ស្មោះមិនចាំបាច់យើងណមកថ្វាយអង្គមនឹងខាងក្រៅគ្រាន់តែយើងមានចិត្តដោយសេចក្តីត្រង់ស្មោះចំពោះម្ដាយឪពុកក៏ឈ្មោះថាយើងបានរលឹកគុណនឹកគុណតបគុណដែរបងនឹងប៉ុន្តែអរិយាបថទាំង4ហ្នឹងមិនមែនមានន័យថាការគោរពហ្នឹងវាមានតែផ្លូវចិត្តទេទាំងកាយទាំងវាចាទាំងចិត្តបើយើងកាន់តែដល់ព្រមរឹតតែប្រសើរបងហ្នឹងនោះថ្ងៃនេះអាត្មាចង់នឹងឲ្យធម៌ម៉ាណបានទទួលនៅធម៌និងពេលខ្លះអារម្មណ៍ចាស់ទៅមកយល់ទោះបីខ្លួនឯងវាអត់ទាន់ចាស់ប៉ុន្តែយល់អារម្មណ៍ព្រោះនៅជាមួយមនុស្សចាស់បងនឹងអាត្មានៅវត្តតាំងពីអាយុ5ឆ្នាំហើយបួសតាំងពី2ដល់ឥឡូវចិត្ត40ហើយញោមហ្នឹងតិចទៀត40ហើយអញ្ចឹងណយល់អារម្មណ៍មនុស្សចាស់កូនក៏បីយល់ពេលយើងចាស់ទៅទើបយើងយល់អារម្មណ៍ជាម្ដាយនិងឪពុកគឺដូចអារម្មណ៍យើងកាលពីនៅក្មេងនៅតូចនៅនឹងទ្រូងម្ដាយត្រូវការភាពកក់ក្ដៅទៅណាស្រែករកម្ដាយបាត់ម្ដាយទៅកន្លះម៉ោងស្រែកយំនឹងរកម្ដាយរកឪពុកត្រូវការភាពកក់ក្ដៅពីម្ដាយឪពុកយ៉ាងណាពេលម្ដាយឪពុកចាស់ទៅដូចគ្នាញោមអារម្មណ៍ត្រូវការភាពកក់ក្ដៅពីកូនអារម្មណ៍ត្រូវការភាពកក់ក្ដៅពីចៅពេលឈឺទៅចង់ឃើញកូននៅក្បែរសបាច់ដៃសបាច់ជើងសួរម៉ាក់ឈឺមិនហើយម៉ាក់យ៉ាងម៉េចម៉ាក់ចង់ពិសាអីម៉ាក់ត្រូវការអីម៉ាក់ប្រាប់កូនគ្រាន់តែនិយាយប៉ុណ្ណឹងអាជំងឺក្នុងខ្លួនចង់ជាទាំងអស់ហ្នឹងសบายចិត្តអារម្មណ៍មនុស្សចាស់ណាបាទហ្នឹងហើយបើពេលអត់ស្រួលខ្លួនទៅនឹងគ្មានកូនណាមួយនៅចិត្តអាទេទូរស័ព្ទទៅអាមួយរវល់អាពីររវល់អាបីរវល់អាហ្នឹងជំងឺល្មមក៏ចង់ដាច់ខ្យល់ដែរបាទហ្នឹងណាអារម្មណ៍មនុស្សចាស់ពេលខ្លះអារម្មណ៍ហ្នឹងសំខាន់ណាស់ចឹងបានមកឲ្យអាវាតលោកយាយលោកតាភាកច្រើនមកថាកុំឲ្យយើងយកអារម្មណ៍មកដាក់ជាមួយនឹងជំងឺដែលយើងមានឧបមាថាយើងពងឈឺជើងឬយើងពងឈឺចង្កេះឬយើងពងឈឺថ្មិញឬយើងពងឈឺក្បាលដើម្បីកុំឲ្យអាចជំងឺនឹងវាឈឺខ្លាំងអ្វីលើសអ្វីដែលយើងកំពុងតែឈឺវាតតែយើងកុំយកអារម្មណ៍ទៅដាក់ជាមួយអាឈឺហ្នឹងបាទញោមសាកមើលឧទាហរណ៍ថាយើងត្រូវមុតកបាត់នឹងដៃ បើសិនតែយើងចេះតែយកអារម្មណ៍មកដាក់ជាមួយអាមុតកបិតហ្នឹងទោះបីជាអាដៃហ្នឹងដាក់ថ្នាំព្យាបាលជាហើយ2ឆ្នាំក៏ដោយប៉ុន្តែអាជាហើយលែងឈឺហ្នឹងប៉ុន្តែគ្រាន់តែយើងឃើញអាស្នាមកបិតហ្នឹងយើងចេះតែយកអារម្មណ៍ទៅដាក់ជាមួយអាមុតកបិតហ្នឹងគឺមានន័យថាអាកាយនេះវាជាហើយប៉ុន្តែចិត្តយើងវានៅឈឺរាប់ឆ្នាំបងអញ្ចឹងយ៉ាងណាម៉ាដូចគ្នាអូម៉ាថាចុកជាកេះឧបមាថាឈឺក្បាលឧបមាថាតឹងទ្រូងនិងឧបមាថាឈឺភ្នែកគ្រាន់តែប្រាប់កូនប្រាប់ពេទ្យទៅបានណាប៉ិនកុំយកអារម្មណ៍ទៅដាក់ជាមួយអាឈឺហ្នឹងបងកុំគិតថាអញឈឺទ្រូងណាស់អញចុកទ្រូងណាស់អញឈឺចង្កេះណាស់អញឈឺថ្មិញណាស់អញឈឺក្បាលណាស់កុំឲ្យយកអារម្មណ៍ទៅដាក់ជាមួយហ្នឹងធ្វើឲ្យអាជំងឺផ្លូវកាយយើងហ្នឹងត្រឹម10%វាធ្វើឲ្យផ្លូវចិត្តយើងនេះឈឺរហូតដល់20% 30%អញ្ចឹងសុខភាពយើងអត់ល្អទេបងនឹងសម្រានក៏មិនលក់ហូបក៏មិនបានអាចជំងឺហ្នឹងវាកាន់តែទ្រុឌទ្រោមទៅបងអញ្ចឹងបានព្រះសម្មាយកអ្វីជាទីពឹងក្រៅអំពីខ្លួនយើងបានទេខ្លួនយើងជាទីពឹងសម្រាប់ខ្លួននិងខ្លួនយើងជាទីពឹងសម្រាប់ខ្លួននឹងមានន័យថាយើងចេះទទួលព្រមអប់រំផ្លូវចិត្តយើងកាយយើងបើពេទ្យគេមើលនិងណយើងផ្ដល់ឱកាសឲ្យកូនផ្ដល់ឱកាសឲ្យពេទ្យមិនមែនមានន័យថាប្រសងហ្នឹងលោកមិនមានតម្លៃទេគឺមាននៅក្នុងផ្លូវផ្សេងចឹងពេលយើងឈឺផ្ដល់ឱកាសឲ្យកូនមើលផ្ដល់ឱកាសឲ្យពេទ្យហើយនិងផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងទទួលព្រមហាត់ពុតលត់ដំអប់រំចិត្តពេទ្យមិនប្រកែជាងខ្លួនយើងឯងញោមខ្លួនយើងប្រកែណាស់បើយើងសិក្សាអំពីធម៌ព្រះឲ្យដល់ព្រះប្រកែជាងពេទ្យនឹងរាប់ម៉ឺនរាប់ដងពាន់ដងពេទ្យសិក្សាតែតាមព្រះទេនឹងជំនាន់ព្រះ3000ឆ្នាំមុនព្រះអង្គសម្ដែងពីជីវិតយើងត្រូវណាស់ញោមដោយព្រះអង្គសម្ដែងអំពីសមុទ្ឋានរោគរោគកើតអំពីសមុទ្ឋានទាំងឡាយផ្សេងផ្សេងមានអាហារសមុទ្ឋានកាយសមុទ្ឋានចិត្តសមុទ្ឋានឬអតុសមុទ្ឋានឬកម្មសមុទ្ឋានមកសិក្សាធម៌ព្រះចេះតែពិចារណាមើលព្រះប្រកែណាញោមអស្ចារ្យណាព្រះអង្គថារោគកើតចេញពីអាហារដែលយើងហូបចូលខ្លួនបងនឹងហើយពេទ្យគិតទៅពេទ្យរៀនទៅតាមព្រះដោយព្រះអង្គថាអាហារណាដែលគួរយើងគួរដាក់ចូលអាហារណាយើងមិនគួរដាក់ចូលចង់កុំឲ្យឈឺយើងយល់អំពីរបបនៃអាហារហើយញោមគិតមើលព្រះអង្គប្រកែណាព្រះអង្គថាបើមិនចង់ឲ្យឈឺច្រើនយើងយល់អំពីរបបនៃអាហារអាណាគួរដាក់ចូលខ្លួនអាណាមិនត្រូវដាក់ចូលខ្លួនបើយើងរាល់ថ្ងៃមានយល់ណាបងដោយពេទ្យគេឲ្យផឹកទឹកមួយថ្ងៃឲ្យបាន3លីត្រគ្មានអាណាផឹកបាន3លីត្រទេប៉ុន្តែបើជុំគ្នា3នាក់ផឹក2កេះបងហ្នឹងហ្នឹងហើយអញ្ចឹងអីមិនឲ្យឈឺច្រើនហ្មងបងហើយព្រះលោកបង្រៀនយើងបងលោកបង្រៀនថារបបនៃអាហារដែលយើងត្រូវដាក់ចូលខ្លួនកុំឲ្យឆ្អែតពេកកុំឲ្យឃ្លានពេកកុំឲ្យខុសម៉ោងកុំឲ្យខុសពេលកុំឲ្យចេះតែដាក់ចូលដូចចំណីឥឡូវយាយមិនចេះតែហូបទេយាយស្រុកស្រែខ្លះគាត់មិនសូវយល់កូនគេទៅពីពេញគេទិញបាកាសទៅ2 3កេះហ្នឹងកេះឈិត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 តែ8ឈិតទឹកនោមផ្អែមឡើង8ក្បៀសបងហ្នឹងគាត់អត់យល់បាទដល់អត់យល់ចេះតែហូបវាទៅជាកើតរោគហើយព្រះអង្គសម្ដែងថាបើយើងចង់កុំឲ្យឈឺយើងយល់អំពីរបបនៃការហូបឥឡូវយើងកុំនិយាយរឿងហ្នឹងយើងនិយាយរឿងថាដើម្បីកុំឲ្យអារោគផ្លូវកាយដែលកំពុងតែឈឺនឹងវាកាន់តែឈឺខ្លាំងទៅវាដាមដល់ផ្លូវចិត្តតើម៉ាគិតថាទទួលព្រមយកការពិតថាអាហ្នឹងវាត្រូវតែចឹងតាទុំទៅវាតែងតែមាននឹងជាំនឹងជាំផ្លែឈើតាទុំចូលជាំហ្នឹងហើយជាំនឹងជាំតាម៉ាឲ្យអត់ទេអាណាក៏ជាំដែរហ្នឹងហើយលោកពងអាទេសនេះអីឥឡូវសម្ោចវាលើធ្លាក់ប៉ុន្តែ50ឆ្នាំទៀតស្អីវាលើជាប់ទាំងអស់បាទនឹងដូចញោមអញ្ចឹងណាអញ្ចឹងមានន័យថាអាសភាពនៃការចាស់អាសភាពនៃការឈឺហ្នឹងមិនមែនមានតែយើងទេយើងទទួលអញ្ចឹងទទួលព្រមយកការពិតអញ្ចឹងដល់យើងទទួលព្រមទៅវាសុខមកធ្លាប់ឧទាហរណ៍ថាឧបមាថារាល់ថ្ងៃយើងមកពីធ្វើការវិញប្រពន្ធដឹងអាស្ងោផងឆាផងជៀនផងហើយស្រាប់ថ្ងៃហ្នឹងមកពីធ្វើការវិញប្រពន្ធអត់ស្រួលខ្លួនចំហុយប្រហុកមួយឆ្នាំងទុកនៅលើចក្រានអត់បានធ្វើអីទាំងអស់ហើយរាល់ថ្ងៃធ្លាប់តែប្តីតែមកដឹងអាប្រពន្ធគ្របម្ហូប3 4មុខដាក់លើតុនឹងស្រាប់ថ្ងៃហ្នឹងប្រពន្ធអត់ស្រួលខ្លួនមកថ្ងៃហ្នឹងអត់ទៅធ្វើអីចំហុយប្រហុកមួយឆ្នាំងហើយមើលញោមមកដល់បើកទៅអត់មានឃើញអីឃើញតែប្រហុកមួយចានទេដើម្បីឲ្យអារម្មណ៍យើងវាសុខយើងធ្លាប់តែប្រហុក3 4មុខប៉ុន្តែថ្ងៃហ្នឹងប្រហុកមួយគោមទេបងដើម្បីឲ្យអារម្មណ៍យើងសុខចិត្តយើងសុខគ្រួសារយើងសុខយើងត្រូវធ្វើម៉េចចិត្តយើងពេលហ្នឹងត្រូវធ្វើម៉េចហ៎ត្រូវធ្វើម៉េចបើវាសុខអាធ្លាប់តែ3 4មុខរាល់ពេលហើយថ្ងៃហ្នឹងប្រហុកមួយគោមធ្វើម៉េចដើម្បីឲ្យចិត្តយើងវាសុខត្រូវតែទទួលព្រមយកអាប្រហុកមួយគោមហ្នឹងបងកុំឲ្យពងអាហូបប្រហុកនឹកឃើញភីហ្សានៅក្នុងហាងនឹកឃើញផ្លូវមាន់នៅក្នុងទូហ្នឹងឲ្យសบายចិត្តនឹងអ្វីដែលយើងកំពុងតែមានសบายចិត្តនឹងអ្វីដែលយើងកំពុងតែណាទទួលអញ្ចឹងយើងមនុស្សយើងដូចគ្នាញោមចង់សុខឲ្យតែយើងចេះព្រមនៅអ្វីដែលយើងមានយើងមានបណ្ណាយើងសบายចិត្តប៉ុណ្ណឹងអ្វីដែលកើតឡើងយើងទទួលព្រមយកនៅអ្វីដែលវាកើតឡើងហើយវាជាសច្ចភាពគ្មានអ្នកណាអាចកែបានទេ ហ្នឹងគ្មានអ្នកណាអាចកែបានហើយក៏គ្មានអ្នកណាអាចជួយយើងបានក្រៅអំពីខ្លួនយើងយើងត្រូវប្រឹងពង្រឹងហាត់ប្រាណណាផ្លូវកាយហាត់ប្រាណហូបឲ្យទៀងទាត់សម្រាកឲ្យទៀងទាត់ផ្លូវចិត្តយើងទទួលយកនៅធម៌ស្ដាប់ធម៌និងហាត់ពុតលុតដំអប់រំចិត្តយើងចេះទទួលព្រមយកនៅបញ្ហាដែលវាកើតហើយកុំយកអារម្មណ៍ទៅដាក់ជាមួយនឹងបញ្ហាដែលវាកើតហើយហេតុអីបានជាមនុស្សអ្នកមានធម៌អត់សូវកើតទុកពេលបញ្ហាកើតដោយសារតែលោកត្រៀមចិត្តទទួលយកអានឹងទុកឲ្យហើយឧបមាថារឿងព្រាត់គ្នានឹងព្រាត់ស្លាប់ណានឹងលោកត្រៀមចិត្តតែថ្ងៃណាមួយញោមអីស្លាប់ហើយគង់តែស្លាប់បើញោមមិនស្លាប់មុនអាត្មាស្លាប់មុនញោមត្រៀមចិត្តចឹងដល់អាបញ្ហានឹងវាកើតមានន័យថាចិត្តលោកនឹងលោកបានហាត់ពុតលុតដំអប់រំទទួលយកអាបញ្ហានឹងព្រោះវាជាសច្ចភាពយើងមិនមែនបត់ញោមឲ្យស្លាប់ប៉ុន្តែចង់និយាយថាចិត្តយើងត្រៀមបានត្រៀមហើយត្រៀមថ្ងៃណាមួយនឹងព្រាត់គ្នាចឹងដល់តែពេលព្រាត់ទៅចិត្តនឹងវាអត់សូវណាកើតទុកខ្លាំងទេមុនបញ្ហាកើតត្រៀមយកបញ្ហាពេលដែលបញ្ហាកើតទទួលយកបញ្ហាពេលដែលកើតទទួលយកបញ្ហាហើយកុំយកអារម្មណ៍មកដាក់ជាមួយបញ្ហាដែលវាកើតយល់លោកនិយាយញោមហ្នឹងពេលហ្នឹងគឺចិត្តយើងអត់សូវកើតទុកចិត្តយើងអត់សូវកើតទុកនឹងអត់សូវទោមនស្សជាមួយបញ្ហាដែលវាកើតហ្នឹងទេមុនកើតបញ្ហាត្រៀមចិត្តពេលបញ្ហាកើតទទួលយកបញ្ហាទទួលយកបញ្ហាហើយកុំឲ្យចិត្តវាដាក់ដកជាប់ជាមួយនឹងអាបញ្ហាដែលវាកើតទាំងទៀតឈប់យកអារម្មណ៍ទៅដាក់ជាមួយបញ្ហារឿងដែលវាកើតហើយវាកើតទៅឲ្យវាកន្លងផុតទៅនឹងដោយប្តីប្រពន្ធខ្លះអាឆ្លោះគ្នា2ឆ្នាំហើយត្រូវគ្នាហើយហ្នឹងណាហើយស្រាប់តែពេលមួយបងស៊ីបាយប្រពន្ធនេះលើកអារឿងហ្នឹងយកមកនិយាយមកចានអស់3 4រាវមួយផ្លែតហ្នឹងទៀតហ្នឹងហើយរឿងវាចប់ហើយបើយើងចេះតែយកអាចិត្តយើងមកដាក់ជាមួយនឹងបញ្ហាហ្នឹងទៅវាធ្វើឲ្យសេចក្តីក្តៅក្រហាយហ្នឹងវាកើតឡើងវាអត់បានផលអីសោះនាំតែទុកលំបាកដល់ខ្លួនយើងចឹងអាបញ្ហាដែលវាកើតហើយវាកន្លងហើយឲ្យវាកន្លងផុតទៅយើងទទួលយកបញ្ហាទទួលព្រមយកអ្វីដែលវាកើតចឹងមកដូចគ្នាកុំយកអារម្មណ៍ទៅដាក់ជាមួយនឹងទី1ត្រូវទទួលថាចាស់នឹងវាដូចចាស់ដូចគ្នាហើយតែចាស់ហើយវាឈឺនឹងឈឺដូចគ្នាហើយចុះបើវាឈឺហើយយើងកុំទៅយកអារម្មណ៍ទៅដាក់ជាមួយឈឺហ្នឹងចិត្តយើងនឹងធូរស្រាលបើធូរស្រាលហើយដូចខ្មែរនិយាយចឹងមកកុំទៅរកទីពឹងឯណាក្រៅអំពីខ្លួនយើងព្រឹកឡើងនឹងខំលើកដៃលើកជើងហូបអាហារហូបទឹកឲ្យបានច្រើនញ៉ាំថ្នាំឲ្យទៀងទាត់តាមពេទ្យនឹងមិនបាច់ទៅតែតនេទៅរកលោកម្ដងមកកាលអីមិនអីទេនឹងឲ្យលោកឲ្យធរអីសូត្រមុនតិចតួចចឹងទៅមិនអីទេនឹងកុំទៅទីពឹងដតីឯណាក្រៅអំពីខ្លួនយើងនឹងកុំទៅរកខ្សែចកេះបាយសីអូមអាមឯណាមិនមានអ្វីដតីក្រៅអំពីខ្លួនយើងជួយខ្លួនយើងបានទេនឹងដូចអាត្មាបច្ចៈចឹងប៉ុន្តែពេលខ្លះអារឿងស្រោចទឹករឿងសូត្រមន្តហ្នឹងវាជួយយើងជួយពង្រឹងផ្លូវចិត្តយើងមនុស្សយើងពេលខ្លះយើងដឹងនឹងដឹងថាគ្មានអ្នកណាអាចជួយយើងក្រៅអំពីខ្លួនយើងប៉ុន្តែពេលខ្លះជំនឿខ្លះធ្វើឲ្យយើងមានភាពរឹងមាំផ្លូវចិត្តឧបមាថាយើងមានទុកលំបាកឧបមាដែលយើងធ្លាប់ដុតធូបមុនសម្រានដុតធូបលើហឹងម៉ាភ្ញាក់ពីសម្រានដុតធូបលើហឹងម្ដាយឪពុកដល់ថ្ងៃហ្នឹងអត់បានដុតធូបវាដូចមានអារម្មណ៍ថាមិនស្រឡះក្នុងខ្លួនមុនចូលសម្រានវាជាទម្លាប់អញ្ចឹងខ្មែរយើងវាមានទម្លាប់ហ្នឹងហើយនឹងពេលខ្លះយើងផ្ដាច់ក៏មិនកើតគ្រាន់តែថាកុំឲ្យយើងយកអារម្មណ៍យើងទៅផ្ដេកផ្ដួលទៅបញ្ហាអស់នឹងច្រើនពេកបងហ្នឹងបើយើងចេះពង្រឹងផ្លូវចិត្តខ្លួនយើងអត់ចាំបាច់ទៅរករបស់ហ្នឹងទេហ្នឹងណាអ្វីដែលអាត្មាចង់និយាយបងប៉ុន្តែពេលខ្លះគុណសម្បត្តិវាអាចជួយពង្រឹងផ្លូវចិត្តយើងដែរឧបមាដូចយើងសែនព្រេនឆេងមេងចូលឆ្នាំចិននៅភ្នោម្ដាយឪពុកយើងដឹងថាដាក់ហ្នឹងអត់មានបានផលអីទេម៉ែឪអត់មានបានអីទេយើងដាក់សែនហ្នឹងយើងចង់ទិញប្រដាប់សែន5 6000 10000ដុល្លារយកទៅដាក់ចេកជ្រូកទាខ្វៃយកទៅដាក់ពេញហ្នឹងក៏ម៉ែយើងគ្មានដឹងឮដែលដឹងតែអ្នកនៅរស់នេះសែនអត់ទៅអស់ភ្លើងធូបហូបតែគ្នាយើងអ្នកស្លាប់នោះអត់មានបានអីតែយើងដឹងប៉ុន្តែហេតុអីបាននៅតែធ្វើអាត្មានៅតែលើកទឹកចិត្តទៅឲ្យធ្វើទោះបីជាម្ដាយឪពុកដែលស្លាប់ទៅអត់បានហូបប៉ុន្តែជាវិធីដ៏ល្អមួយសម្រាប់បដោះផ្នត់គំនិតកូនកុំឲ្យភ្លេចគុណម៉ែឪដែរដោយហើយទៅដល់ថ្ងៃហ្នឹងវាចេះនាំគ្នាទៅបោសភ្នោទៅសម្អាតភ្នោទៅដាក់សែនជាកិច្ចគោរពគុណឃើញវាមានគុណសម្បត្តិផ្សេងហ្នឹងវាមិនមែនអត់ទាំងអស់ទេបងអញ្ចឹងយ៉ាងណាដូចចាស់គាត់ទៅរកលោកអីហ្នឹងជាខ្លះជួយពង្រឹងទឹកចិត្តគាត់លោកឲ្យពរលោកឲ្យធរលោកនិយាយលោកស្រោចទឹកលោកសូត្រមន្តឲ្យបន្តិចទៅក៏មានអារម្មណ៍ស្រឡះផ្លូវចិត្តចឹងទៅធ្វើឲ្យគាត់អារម្មណ៍ល្អនឹងក៏ជាចំណុចល្អមួយដែរប៉ិនកុំឲ្យងប់ងល់ដូចលោកយាយខ្លះមួយថ្ងៃដើរទៅរកតលោកនឹងតាមលាអាងភ្នំក្រំថ្មនឹងឲ្យទៅហើយបងនឹងអត់ដេកអត់ពួនទេអ្នកខ្លះដល់ដើរយូរយូរទៅដើរតាំងពីផ្ទះថ្មរហូតដល់ផ្ទះក្បឿងផុតពីផ្ទះក្បឿងមកនៅប៉ាំងអាស័យផុតពីប៉ាំងអាស័យមកនៅខ្ទមហើយដល់ហើយតាំងមកបន្ទោសលោកបងអញបើកុំមកធ្វើប៉ុនក៏អត់ក្រហ្នឹងវាមិនមែនមកពីប៉ុនឯងក្រណាយើងវាអត់យល់អំពីរបៀបនៃការធ្វើប៉ុន ហ្នឹងហើយដល់យូរយូរមកបន្ទោសបនហ្នឹងថ្ងៃមួយទៅហែទីហោទៅហែកឋិនហែផ្កាទៅបៃលិន3ថ្ងៃហ្នឹងហើយដល់មកវិញប្តីដាក់មួយដៃហើមមុខហើមភ្នែកទៅបន្ទោសបនទៀតអញបើកុំមកទៅហែផ្កាក៏ប្តីមិនវាយដែរវាមិនមែនមកពីបនផ្កាណាមកពីឯងដើរអត់ដឹងរឿងអាប្តីនៅផ្ទះអត់អីស៊ីដើរចោលផ្ទះអត់ដឹងតែខ្លួនឯងមានប្តីមានកូនហើយដើរចោល3 4ថ្ងៃហើយគេមិនវាយបាទហ្នឹងហើយវាមិនមែនមកពីដើរបនទេណាមកពីអត់យល់កាលអត់យល់របៀបនៃការរស់នៅឯចេះទៅបន្ទោសបនដោយអាខ្លះធ្វើបនចម្រើនបជនទៅដាក់ធុងបាសទៅរំទៅកូនកាប់គ្នាបែកក្បាលទៅបន្ទោសថាអញកុំមកធ្វើបនចម្រើនបជនក៏កូនអត់កាប់គ្នាមិនបន្ទោសអាមនុស្សឯមនុស្សនោះទៅបន្ទោសបនបនអត់ដែលឲ្យទុកយើងទេញោមបនឲ្យយើងសុខអ្នកណាប្រព្រឹត្តសេចក្តីល្អអ្នកនឹងសុខហើយកុំទៅមើលជាតិមុខជាតិក្រោយមកឧទាហរណ៍ឲ្យងាយយល់ព្រឹកឡើងបើកភ្នែកយើងឲ្យញឹមដាក់គេគេឲ្យញឹមដាក់យើងមិនចឹងបើកភ្នែកឡើងយើងលើកដៃសាពះគេគេសាពះយើងយើងនិយាយព្រោះដាក់គេគេនិយាយព្រោះដាក់យើងហ្នឹងមិនបាច់ទៅមើលឯណាឆ្ងាយតែយើងផ្ដល់សេចក្តីសុខឲ្យគេគេឲ្យសុខយើងយើងផ្ដល់ស្នាមញញឹមឲ្យគេគេញញឹមដាក់យើងអាផលនៃសេចក្តីល្អហ្នឹងគឺវាឲ្យយើងមកល្អអញ្ចឹងបាទហើយបើយើងតនេតនេទៅដើរហែកគេគេពីដើមភូមិដល់ចុងភូមិអាហ្នឹងគេមិនឲ្យសុខយើងគេឲ្យក្តៅក្រហាយយើងដូចគ្នាបាទអញ្ចឹងបុណ្យបាបហ្នឹងយើងមើលតែបច្ចុប្បន្នហ្នឹងអញ្ចឹងកាលណាយើងប្រឹងចម្រើនទៅនៅសេចក្តីល្អធ្វើឲ្យកាយវាចាចិត្តរបស់យើងរមែងដល់ព្រមនៅសេចក្តីសុខទាំងអស់គ្នាណាញោមសូមអនុមោទនាហើយណមួយម៉ាត់ទៀតមកណកុំថាឡើយយើងជាមនុស្សបឋជនធម្មតាឈឺនឹងណាងចាស់ចាស់មកយល់ញោមប្រុសថ្មអីពេលឈឺម្ដងម្ដងក៏ធ្ងោក៏ត្អូញនឹងហើយចៅអធិការវត្តទៀតណាពីដើមបងអាត្មាថាញោមញោមកែងចៅអធិការអីណយើងធ្លាប់បួសរៀនយើងយល់ធម៌ដែរនឹងជារាព្យាធិនឹងអ្នកណាទៅកិច្ចបានសំបីតែព្រះសម្មាសម្ពុទ្ធណាញោមក៏នៅតែឈឺបងនៅតែឈឺនឹងព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គមុននឹងបរិនិព្វានវេទនាណាស់ពេលមួយព្រះអង្គធ្លាក់ឈាមមកទាំងដុំទាំងដុំដោយសារកម្មកម្មសមុទ្ឋានរោគរោគនឹងវាអាចកើតមកពីកម្លាំងកម្មអាចកើតមកពីអាកាសធាតុឧតុសមុទ្ឋានព្រះសម្ដែងថារោគវាកើតមកពីហេតុ4ទី1អាហារសមុទ្ឋានដូចថ្មនិយាយជួនកាលវាកើតពីអាហារដែលយើងហូបចូលខ្លួនដូចថ្មមកពីទេសនាគេតាមខេត្តមកមិន10 2 10យប់ជិះចូលដល់ពេញមុខវាំងអីឃើញក្មេងៗវាអង្គុយស៊ីអាតាមមាត់ទន្លេនោះវាស៊ីអាជើងមន់ជើងអីនោះមកចេះសង្វេកអាណិតពុំមិនដឹងធ្វើម៉េចនឹងអាហ្នឹងដូចយើងនាំគ្នាយករោគមកដាក់ខ្លួនទី1ខុសកាលទី2ចំណីនោះសុទ្ធតែថ្នាំសុទ្ធតែជាតិគីមីវាចិត្តតែដាក់ចូលខ្លួនគ្នាវាមិនយល់ជាងអាហ្នឹងគេហៅថារោគកើតពីអាហារហើយទី2ឧតុសមុទ្ឋានរោគហ្នឹងដូចញោមនៅកន្លែងហ្នឹងល្អណាស់ល្អណាស់យើងនៅជាប់មាត់ទន្លេចឹងខ្យល់អាកាសក៏នៅបើកទ្វារមកមិនបាច់បើកមិនសិនជានឹងស្រួលខ្យល់ដកដង្ហើមមកអារម្មណ៍ស្រឡះល្អផ្ទះយើងនៅមានអនាម័យមានរបៀបរៀបរយមានក្លិនណាដកដង្ហើមស្រួលអុកស៊ីហ្សែនគ្រប់គ្រាន់អាហ្នឹងគឺអត់សូវមានរោគហ្នឹងតែបើនៅដូចថ្មអីរោគហ៎គាត់អាត្មាហ្នឹងក៏នៅក្មេង40នាក់ហើយក៏លោក5 10អន់គូតគាត់ទូចតែមួយនឹងដូចបងគាត់ទៅគ្នា60នាក់ជាងក៏នៅបើកភ្នែកមកធំក្លិនក្លៀកវាហ្នឹងចង់ដាច់ខ្យល់អីហ្នឹងហើយអាត្មាចេះនឹកឃើញវាជួយពិបាកអាខ្លួនឯងវាធ្លាប់មកពេញដំបងវាពិបាកនោះញោមកាលឆ្នាំ2000ជាង2006មកប្រឡងជាប់ចូលមករៀននៅពេញនឹងដើរសុំកន្លែងគេវេទនាណាតម្រាំបាននៅបានប្រហែលគាត់អាត្មាចាស់មេគាត់វាយគាត់ធ្វើថ្មីទៅអាត្មាមកគង់នៅនេះបដោះសន្នមួយរយៈដែរនឹងមុំគាត់ហើយបានមកមុនទៅនោះវិញអញ្ចឹងដល់អាខ្លួនឯងធ្លាប់ពិបាកទៅអញ្ចឹងឲ្យតែអ្នកក្រខ្សត់ក្មេងប្រឡងបាក់ដប់តាមខេត្តដែលគ្មានលទ្ធភាពជួបផ្ទះណាអាត្មាជាកាត់ក្រែ2 2ជាន់ឲ្យដេកលើក្រោមទៅចប់បរិញ្ញាបត្រអាចាស់ចេញថ្មីចូលបន្តអញ្ចឹងទៅអញ្ចឹងកន្លែងយើងរស់នៅនឹងក៏សំខាន់ដែរខ្យល់អាកាសបរិសុទ្ធអុកស៊ីហ្សែនគ្រប់គ្រាន់ដកដង្ហើមអនាម័យហ្នឹងអាខ្លីប៉ុណ្ណឹងយើងយល់ព្រះលោកសំដែងថាអញ្ចឹងហើយកម្មសមុទ្ឋានរោគអាហ្នឹងមិនមែនពាក់ព័ន្ធជាមួយអាហារមិនពាក់ព័ន្ធជាមួយនឹងទីកន្លែងយើងរស់នៅគឺពាក់ព័ន្ធជាមួយនឹងពូជដែលយើងដាំពីមុនមកដោយព្រះសម្មាសម្ពុទ្ធសុកសុកធ្លាក់ឈាមអញ្ចឹងអាននសាវៈនេះភ័យអស់នឹងដោយសារអីដោយសារកម្មលោកបងកម្មហើយស្រេកទឹកអាពេលធ្លាក់ឈាមនោះស្រេកអាននខំប្រឹងយកបាតទៅដងទឹកទៅអាកន្លែងទឹកហ្នឹងគេទឹមតែប្រឡែងប្រពែប្រឡែងគោដើរជន់ទឹកហ្នឹងឡងល្អក់ទឹកស្ទឹងនឹងតាំងពីលើដល់ក្រោមរកកន្លែងទឹកថ្លាណាមួយដងយកមកឲ្យព្រះមិនកើតដងតាំងទឹកល្អក់យកមកឲ្យព្រះនឹងព្រះនេះមានទទួលនឹងឆាន់កើតអីដោយសារទោសកាលពីអតីតព្រះសម្មាសម្ពុទ្ធខឹងគោខឹងប្រពែដែលខ្លួនឯងចិញ្ចឹមហ្នឹងសឹងខឹងអាសត្វចិញ្ចឹមហ្នឹងណាដល់ខឹងទៅអាសត្វចិញ្ចឹមហ្នឹងវាទៅរកផឹកទឹកលោកនេះយកជើងយកដុំថ្មទៅកោទៅវាសទឹកហ្នឹងឲ្យល្អទៅស្អប់ខឹងអាសត្វហ្នឹងណានឹងឲ្យសត្វហ្នឹងផឹកអង្កើតដល់ខ្លួនឯងឃើញញោមវាអត់រួច។ ហ្នឹងអាហ្នឹងគេហៅថាកម្មសមុទ្ឋានមានន័យថាពូជដែលឯងសំពីមុនមកទោះបីឥឡូវហ្នឹងយើងខំប្រឹងថែខ្លួនយើងយកចិត្តទុកដាក់ល្អយ៉ាងម៉េចក៏ដោយកូនចៅក៏យកចិត្តទុកដាក់តាំងពីចំណីអាហារកន្លែងរស់នៅពូក្រែប្រាព្រំជាងចំររាំងវាំងននទឹកដោះគោខាប់ទឹកដោះគោរាវតែស្ករសតុកកៅអីសលៃមុងថ្នាំសង្កូវជាបាលរោគសពគ្រប់ប៉ុន្តែនៅតែវាឈឺដោយសារកម្មពូជយើងសន្សំពីមុនមកវាត្រូវទទួលបាទត្រូវទទួលឥឡូវហ្នឹងដោយព្រះសម្មាសម្ពុទ្ធចឹងយើងត្រូវគិតចឹងក៏តាំងប្រហែលព្រះនៅតែឈឺហើយចុះយើងជាបឋិជនធ្វើម៉េចមិនឲ្យឈឺបាទឈឺដូចតែគ្នាគ្រាន់តែឈឺមុនឈឺក្រោយបាទគ្មានអ្នកណាចង់ឈឺទេហើយក៏គ្មានអ្នកណាចង់ចាស់ដែរបាទទាំងអស់គ្នាមានអ្នកណាចង់ចាស់ទេមែនទេញោមនឹងបើអាចឲ្យនៅក្មេងបានក្មេងដឹងដូចអ្នកកែសម្ផស្សនោះគឺខំប្រឹងរកវិធីកែបើកែឲ្យខុសពីធម្មជាតិដូចម្ដេចនឹងបានតែដល់ពេលដល់វេលារបស់វាកំណត់ទោះបីកែអាម៉េចក៏វាទៅតែចាស់ជ្រីវជ្រួញពុកផុយរបេះជាធម្មតាមើលអាអ្នកកែយូរយូរទៅកែមុខមិនមុខមនុស្សទៅមុខខ្មោចវិញណាដល់កែយូរយូរទៅអាភ្នែកនេះដូចចង់លៀនចេញមកក្រៅទៅអាចិញ្ចើមនោះរគូសយូរយូរទៅមកខាងប៉ិនកដៃខាងប៉ិន៩ជើងហ្នឹងវាលែងទៅជាសភាពនៃធម្មជាតិនឹងកែទៅវាយូរទៅវាកែលែងកើតហ្នឹងយ៉ាងណាអាហ្នឹងវាជាច្បាប់នៃធម្មជាតិគ្មានអ្នកណាអាចកែបានគ្មានអ្នកណាអាចជួយបានដល់ពេលចាស់ចាស់ដូចគ្នាដល់ពេលឈឺឈឺដូចគ្នាដល់ពេលឃ្លាតប្រត់ឃ្លាតប្រត់ដូចគ្នាវាជាសភាវៈធម្មតាពាក្យថាធម្មតាមានន័យថាយើងក៏អញ្ចឹងគេក៏អញ្ចឹងហ្នឹងដល់យើងទទួលអញ្ចឹងទៅយើងអត់សូវកើតទុកហ្នឹងយើងមិនសូវកើតទុកទេណាហ្នឹងអញ្ចឹងប៉ុណ្្នឹងឯណោះហ្នឹងណាចប់ណារឿងឈឺអត់មានអ្នកត្រូវការរឿងឈឺអត់រើសរូបសខ្មៅម៉ឺនសែនផ្សារក្តៅដោយភ្លើងភ្នក់ឈឺតូចឈឺធំព្រំបំពួកខ្ទេចខ្ទាំកន្ទុកសរីរាង្គពេលស្លាប់ជាពេលអស់កម្មសិទ្ធិពេលនាំជីវិតចាកកាយាក្តីស្លាប់អត់មានអ្នកត្រូវការតែម៉ាច់ជក់មៀមិនយោគយល់ម៉ែឪកូនចៅប្តីប្រពន្ធសង្សារទ្របធនធ្លាប់ថ្កើងថ្កល់ជាទីស្រឡាញ់ពេញនិយមគង់ក្រោមអធិពលក្តីប្រត់ប្រាស់អ្នកអាក្រក់អ្នកល្អអ្នកសខ្មៅអ្នកប្រាជ្ញអ្នកខ្លៅអ្នកក្រខ្សត់សុទ្ធតែមានកម្មជាបន្តកំណត់ចែងចាវាសនាហើយអញ្ចឹងគេកំណត់ឲ្យយើងហើយអស់នឹងអ្នកណាត្រូវបាន70អ្នកណាត្រូវបាន80អ្នកណាត្រូវបាន50អ្នកណាត្រូវបាន40អ្នកណាត្រូវបាន9អ្នកណាត្រូវបាន100អ្នកណាត្រូវបាន100ជាងគេកំណត់ឲ្យអស់ហើយនឹងគេគូសវាសទុកនៅនឹងស្នាមបាតដៃយើងឲ្យអស់ព្រោះអញ្ចឹងយើងមិនចាំបាច់ណទុកសោកព្រួយនឹងស្វែងរករត់រកទីពឹងឯណាទេក្រៅអំពីខ្លួនយើងប្រឹងចម្រើនទៅនៅសេចក្តីល្អនៅទាំងខ្លួនយើងហើយសេចក្តីល្អមិនចាំបាច់ស្លៀកពាក់សកោសក់ទៅវត្តក៏យើងអាចធ្វើសេចក្តីល្អបានដែរមិនប្រកាសថាតើស្លៀកចពោដោយអាត្មាបានហៅថាអ្នកធ្វើល្អមែនទេបងហ្នឹងនេះគ្រាន់តែជាទង់ជ័យនៃព្រះសម្មាសម្ពុទ្ធជាតំណាងប៉ុន្តែសេចក្តីល្អយើងនៅតែផ្ទះយើងដូចអាត្មានិយាយមិញក៏បើកភ្នែកឡើងញឹមដាក់ពុនញឹមដាក់កូនញឹមដាក់អ្នកចិត្តខាងបើកភ្នែកឡើងនិយាយព្រោះដាក់គេកុំកុហកភូតផលបោកប្រាស់ញុះញង់គេបើកភ្នែកឡើងកុំយកអាដៃនឹងវាដំទាត់ធាក់កាប់ចាក់អ្នកដតីកុំលួចឆក់ប្លន់កັບកេងប្រវាញ់បើកភ្នែកឡើងអាចិត្តកុំក្តៅកាហាយព្យាបាទគេនៅតែផ្ទះបនយកមកអស់ហ្នឹងបើយើងទៅស្លៀកពាក់សកោសក់មែនប៉ុន្តែមកដល់ផ្ទះវិញអង្គុយនឹងនិយាយតែដើមគេអាហ្នឹងមិនចម្រើនប៉ុនវាអត់ចម្រើនវាអត់នៅនឹងរូបភាពខាងក្រៅទេគឺវានៅនឹងការហាត់ពុតលត់ដំអប់រំខ្លួនយើងទាំងអស់គ្នាណាញោមសូមអនុមោទនាចប់ហ្នឹងចប់ធរអញ្ចឹងយើងស្ដាប់ព្រះបរិត្តតិចទៅហើយចាំយើងវេចង្ហាន់ហើយដាបាំងស្កលបញ្ចប់កិច្ចហ្នឹងអរគុណញោមមកបានទិញកឲ្យអាត្មាណយកទៅមណ្ឌលកែប្រែថ្ងៃ13នេះថ្ងៃ13ខែ2ហ្នឹងមកត្រូវទៅមណ្ឌលកែប្រែនៅប្រទាយមានជ័យហើយញាតិញោមណាចង់ទៅរួមដំណើរជាមួយម៉ាក៏បានដែរទៅសម្រាប់បាត់ដំបងមកយប់ព្រោះព្រឹកឡើងមកត្រូវបង់ថ្លៃសាលាឲ្យលោកកព្រា2អង្គទៀតនៅបាត់ដំបងព្រោះរាល់ថ្ងៃមកបង់ថ្លៃសាលាឲ្យលោកកព្រាអត់ម្ដាយអត់ពុកហ្នឹងទូទាំងប្រទេសលោកណាដែលរៀនចប់បាក់ឌុបអត់ម្ដាយអត់ពុកគ្រាន់តែយកតាលិខិតបញ្ជាក់មរណភាពញោមប្រុសស្រីហើយនឹងលិខិតតាបាក់ឌុបកូពីមកចង់រៀននៅសាលាឡាមកបង់ថ្លៃសាលាត្រឹមបរិញ្ញាបត្រ4ឆ្នាំនឹងឲ្យគ្រប់អង្គនឹងអញ្ចឹងណពេលទៅសម្រាប់បាត់ដំបងមកយប់ទៅព្រឹកឡើងមកបងលុយឲ្យលោកបាត់ដំបងរួចទេសនាគេពេលព្រឹកនៅនឹងមករោងដែរចប់ទៅបានថ្ងៃយើងហៅបាយហើយយើងចេញទៅប្រទាយមានជ័យទៅមណ្ឌលតែម្ដងអប់រំចប់នៅមណ្ឌលយើងចូលមកសៀមរាបនឹងលោកចង់ឃើញអង្គអញ្ចឹងនាំលោកទៅសៀមរាបមកយប់ព្រឹកឡើងមិនចេញវិញអញ្ចឹងញោមណាចង់រួមដំណើរទៅជាមួយអាត្មាក៏បានយើងបំពេញបុណ្យអាចមានឡានអីជួយដឹកអីវ៉ាន់បងហ្នឹងហ่ะ ណាងថ្ងៃ13អរគុណណាស់បានញោមទិញកឲ្យកុំអីហ្នឹងមកទេប្រាប់នៅប្រទេសមានជ័យនោះឲ្យគេទិញនៅនោះនឹងកុំឲ្យបាក់ដឹកប៉ាឡូវបានកយើងដឹកពីនេះទៅបងនឹងអរគុណណាស់ជាងស្ដាប់ព្រះបរិត្តទាំងអស់គ្នាបងស្ដាប់ព្រះបរិត្តទាំងអស់គ្នាអ្នកខ្លះមានទ្រព្យតែជាប់ដោយភ័យជីវិតឥតន័យភ័យរាល់យប់ថ្ងៃអ្នកខ្លះមានទ្រព្យក្តាប់ជាប់ក្នុងដៃលាចាកលោកីចាយអ្វីមិនតន់ រឿងរ៉ាវសត្វលោកពុំអាចរៀបរាប់ឲ្យបានគ្រប់សពគ្រប់វ័យជំនាន់ខ្ញុំសូមចូលរួមរំលែកទុកតន់ដោះភ័យអាសន្នតន់នៅជួបជុំកើតមកជាមនុស្សត្រូវគិតវែងឆ្ងាយតើយើងហូបបាយព្រោះដើម្បីអ្វីបើត្រឹមតែរុកគេឈ្មោះអប្រិយតើបានផលអ្វីសម្រាប់ថ្ងៃក្រោយដូច្នេះត្រូវតែរៀនអប់រំចិត្តសាងតែសុចរិតកុំបីបណ្ដោយសន្សំបុណ្យទុកថ្ងៃមុខថ្ងៃក្រោយកុំឲ្យជាតិមនុស្សអស់ទៅទេ។